តារាចម្រៀងសំនៀងស្រទន់ទឹកមុខមានមន្តស្នេហ៍លោកនីរតនាត្រូវបានគេដឹងថាលោកតែងតែបង្ហាញពីជីវិតឯកជនជាសាធារណៈជាមួយគ្នានេះបន្ទាប់ពីភ្ជាប់ពាក្យជាមួយនឹងនារីដ៏ស្រស់ស្អាតដែលជាកូនក្រមុំអ្នកជំនួញម្នាក់នឹងរងចាំថ្ងៃមង្គលការអរិយពេល71ឆ្នាំមកនោះទីបំផុតតារាប្រុសរូបនេះបានដឹកដៃគូដណ្ដឹងចូលរោងការនៅថ្ងៃនេះហើយអ្វីដែលមហាជនកត់សម្គាល់ពិធីមង្គលការរបស់នីរតនាត្រូវបានធ្វើឡើងយ៉ាងអធិកអធមដោយមានការចូលរួមពីញាតិមិត្តទាំងសងខាងនិងអ្នកសិល្បៈជាច្រើនផងដែរជាការកត់សម្គាល់នៅព្រឹកថ្ងៃទី18ខែមករាឆ្នាំ2018ដែលជាថ្ងៃមង្គលការរបស់នីរតនាត្រូវបានគេមើលឃើញថានៅក្នុងពិធីហែជំនូនគឺមានញាតិមិត្តជាច្រើនចូលរួមប្រកបដោយស្នាមញញឹមទាំងអ្នកសិល្បៈប្រុសស្រីល្បីៗនិងអ្នកជំនួញលើពីនេះគឺទឹកមុខកូនក្រមុំកូនកំលោះបានបង្ហាញពីក្តីរំភើបសប្បាយរីករាយយ៉ាងខ្លាំងជាពិសេសគឺលោកនីរតនាញញឹមបិទមាត់មិនចិត្តតែម្ដងឈានដល់ពិធីកាត់សក់ក្រៅពីកូនក្រមុំកំលោះស្រស់ស្អាតដែលមហាជនចាប់អារម្មណ៍ហើយនោះគឺមានការចូលរួមកាត់សក់យ៉ាងពិសេសពីសំណាក់លោកតាប្រមាញ់និងលោកយាយយ້ອຍដែលអ្នកទាំងពីរបានបង្កភាពសប្បាយរីករាយយ៉ាងច្រើនផងដែរនៅក្នុងថ្ងៃមង្គលការរបស់តារាចម្រៀងនីរតនាទស្សនិកជនមួយចំនួនបាននាំគ្នាលើកឡើងថាពិធីមង្គលការនីរតនាជាមួយនឹងកូនស្រីអ្នកជំនួញពិតជាមិនធម្មតាមែនព្រោះធ្វើឡើងសុទ្ធតែនៅហាងមានបរិវេណធំទូលាយចំណែកឯការតុបតែងវិញគឺសុទ្ធតែរបស់របរថ្មីថ្មីនិងទាន់សម័យបើគិតថ្លៃចំណាយគឺអស់មិនតិចនោះទេហើយ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.